វីដេអូខ្សែអាត់ពីអាកាសដែលបង្ហាញពីសកម្មភាពដែលផ្លូវបានធ្លាក់បាក់ចូលទៅក្នុងអន្លង់ដ៏ធំដែលមានជម្រៅជាង50ម៉ែត្រនៅទល់មុខមន្ទីរពេទ្យវិចារាទីក្រុងបាងកកកាលពីថ្ងៃទី24កញ្ញា2025នេះការស៊ើបអង្កេតបឋមបានបញ្ជាក់ថាមូលហេតុនៃការបាក់ស្រុតនេះបណ្ដាលមកពីផ្ទុះទយោទឹកនៅខាងក្រោមប៉ុន្តែមិនទាន់មានសេចក្តីរាយការណ៍ណាមួយថាមានអ្នករងរបួសប៉ុន្មានអ្នកនោះទេការផ្ទុះទយោនេះបានកើតឡើងនៅវេលាម៉ោង 7:45 នាទីព្រឹកថ្ងៃពុធនេះហើយបានប៉ះពាល់ដល់ប្រព័ន្ធប្រើប្រាស់សាធារណៈបណ្ដាលឲ្យដាច់ចរន្តអគ្គិសនីនិងមានការរំខានដល់ការផ្គត់ផ្គង់ទឹកនៅតំបន់មួយចំនួនធំហើយមូលហេតុនៃឧបទ្ទវហេតុនេះកំពុងស្ថិតក្រោមការស៊ើបអង្កេតនៅឡើយទេដោយឡែកសម្រាប់អ្នកលេងបណ្ដាញសង្គមឯនោះវិញបានបញ្ចេញមតិខុសៗគ្នាដែលថានេះគឺជាសញ្ញាមួយដែលព្រមានទៅប្រទេសថៃដែលតែងតែឈ្លានពានមកលើកម្ពុជាហើយក៏ជាគ្រោះថ្នាក់ដ៏ធំមួយដែលជាសញ្ញានៃការរំជួយដីដែលនឹងកើតឡើងក្នុងប្រទេសថៃនាពេលឆាប់ៗខាងមុខនេះ